ហេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រាប់ពីរបៀបនៃការ connect Wi-Fi របស់ Huawei AX3 ជាប្រភេទ extender អញ្ចឹងដំបូងឡើងគឺអ្នកទាំងអស់គ្នាគ្រាន់តែដោតវាជាមួយនឹង power ហើយបើសិនជាកន្លែងនេះវាអត់ load ភ្លើងគ្រប់ផ្លែទេអ្នកទាំងអស់គ្នាគ្រាន់តែ hold កន្លែងនេះឲ្យជាប់មួយមកអញ្ចឹងវានឹងសូបែបនេះបន្តមកទៀតអ្នកទាំងអស់គ្នាគឺយើងអាចធ្វើការ config វាជាមួយនឹងទូរស័ព្ទដៃអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបានឃើញចូលមកកាន់ Wi-Fi មកឃើញពាក្យថា Huawei យើងចុចរបៀបមួយមករងចាំបន្តិចអូខេអញ្ចឹងអ្នកទាំងអស់គ្នាសូមបែបនេះចុចពាក្យថា cancel ហើយយកពាក្យថា use without internet អូខេឲ្យវាសូ wifi អញ្ចឹងមកអញ្ចឹងបន្តទៀតអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់ app មួយដែលឈ្មោះថា AI Live អញ្ចឹងសម្រាប់ AI Live គឺអ្នកទាំងអស់គ្នាអាចធ្វើការ download វាតាមរយៈ Play Store ឬក៏ App Store បានអូខេអញ្ចឹងដល់ពេលដែលវាសូបែបនេះអ្នកទាំងអស់គ្នាចុចពាក្យថា config ហើយអូសមកក្រោមអ្នកទាំងអស់គ្នាពាក្យថា next ចុច next មកចុច tick ហើយ get start អញ្ចឹងយកពាក្យថា manual setup យកពាក្យថា wifi real line អូខេអញ្ចឹងវានឹង scan រក internet របស់យើងអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចលើ internet របស់យើងមកហើយដាក់ password របស់យើងគឺជាការស្រាញ់នេះឥឡូវខ្ញុំសូមដាក់ password តិចសិនโอเคអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នា Wi-Fi password រួចរាល់ហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចពាក្យថា save មកអញ្ចឹងវានឹង load ប៊ូតុង Touch ឲ្យយើងមួយរងចាំបន្តិចអូខេតទៅទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចពាក្យថា done អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលលើ Huawei router បានគឺវា load ភ្លើងពណ៌បៃតងនេះមានន័យថាយើងអាចធ្វើការ config វាទៅជាប្រភេទ extender បានរួចរាល់ហើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង setting អ្នកទាំងអស់គ្នាមកបន្តមកទៀតអ្នកទាំងអស់គ្នាជ្រើសរើស Wi-Fi អ្នកទាំងអស់គ្នាដែលភ្ជាប់មុនហ្នឹងគឺ Wi-Fi របស់ខ្ញុំគឺ TP-Link កតុយ34នេះបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែវាយ password Wi-Fi ហ្នឹងមកគឺជាការស្រាញ់អញ្ចឹងសម្រាប់ password ជាមួយនឹង Wi-Fi គឺចូលឈ្មោះតែមួយអេបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចវាថា join អញ្ចឹងវានឹង load Wi-Fi ឥឡូវយើងធ្វើការ test ទាំងអស់គ្នាចូល YouTube អូខេអញ្ចឹងវាដំណើរការអញ្ចឹងសម្រាប់ការភ្ជាប់វាជាប្រភេទ extender គឺមានតែប៉ុណ្្នឹងទេអរគុណជួបគ្នានៅវីដេអូក្រោយ